លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃប្រហ័សហើយជានិច្ចកាលអាយុដំនិងសហការីតែងតែយកចិត្តទុកដាក់និងចូលរួមចំណែកក្នុងការថែទាំរក្សាបរិស្ថានសូមអាយុដំនិងសហការីមានសុខភាពល្អជោគជ័យគ្រប់ភារកិច្ចពុទ្ធពរទាំងឡាយ៤ប្រការចូលកើតមានដល់អាយុដំនិងសហការីកុំបីឃ្លៀងឃ្លាតឡើយហើយនៅក្នុងថ្ងៃដ៏ដែរនេះព្រះអង្គគ្រូអេងសវណ្ណព្រះគ្រូចន្ទិកាវត្តកោះក្រឡស្រុកកោះក្រឡខេត្តបាត់ដំបង បាននិមន្តមកទស្សនាវិស័យផ្សេងៗក្នុងវត្តដោយមានការប្រឹក្សាក៏ដូចជាការណែនាំដោយព្រះមហាធម្មលង្ការោចន្ទសុជនជាព្រះគ្រូចន្ទិកាវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ដែលឡែកក្នុងថ្ងៃនេះក៏មានពុទ្ធបរិស័ទដែលអញ្ជើញមកពីខេត្តបន្ទាយមានជ័យនិងខេត្តបាត់ដំបងចំនួន2ក្រុមព្រមទាំងស្រុកបណ្ដេប្រះបានចូលរួមត្រួតត្រងការសិក្សារៀនសូត្ររបស់សាមណសិស្ស ត្រូវត្រង់ចង្ហាន់ព្រះសង្ឃនិងត្រូវត្រង់វិស័យកសាងនានាដែលកំពុងតែជួបការខ្វះខាតដែកខ្សាច់ស៊ីម៉ង់ថ្មព្រមទាំងសម្ភារៈផ្សេងៗទៀតសូមប្រគេនទូលថ្វាយព្រះដេចគុណអាយុដំលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាគ្រប់រូបឲ្យបានជ្រាបថាក្រោមការដឹកនាំរបស់ព្រះមហាធម្មលង្ការោចន្ទសុជនក្នុងអារាមមួយនេះមានគោលការណ៍៣យ៉ាងធំៗគឺអប់រំផ្សព្វផ្សាយនិងកសាង ដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរចំពោះពុទ្ធបរិស័ទទាំងអស់បានជួបប្រទះទៅនឹងពុទ្ធពរទាំងឡាយ៤ប្រការគឺអាយុវណ្ណៈសុខៈភិលៈកុំបីឃ្លៀងឃ្លាតឡើយសុខោបញ្ញសៈឧជាយោការសន្សំបុណ្យរមែងនាំមកនូវសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ